យើងអត់ចេះរស់នៅទេសូម្បីតែខ្លួនឯងក៏យើងធ្វើបាបរាល់ថ្ងៃមជុលចាក់បេះដូងខ្លួនឯងជារៀងរាល់ព្រឹកមែនទេបើសិនជាឃើញម្នាក់នឹងឡើងតួនាទីផងរឹតតែបេះដូងយើងនេះចាក់ខ្លួនឯងសម្លាប់ទៀតណាដូច្នេះបងប្អូនត្រូវរៀនរំដោះខ្លួនចេញពីអាមនុស្សទៅនឹងភាពស្មោះត្រង់សឹងតែដាច់ពូជនៅលើលោកនេះជាពិសេសនៅក្នុងក្រុមហ៊ុននៅក្នុងក្រុមហ៊ុនគេរកអ្នកដែលស្មោះត្រង់ដើម្បីធ្វើជាមេពិតជាលំបាកអ្នកខ្លះមានជំនាញល្អប៉ុន្តែមកអន់ចរិតនៃភាពជោគជ័យផលិតភាពមិញនេះគឺចរិតដើរតួ 90% ជំនាញតែ 10% ឯងជំនាញអាចទៅរៀនបានចរិតពិបាករៀនប៉ុន្តែមានរបៀបរៀនយើងមើលអំពីអរិយាប័ត្រកាលណាយើងដឹងកាលពីមុនយើងអត់ដឹងឥឡូវយើងចាប់ផ្ដើមដឹងចឹងហើយបានគេថាការរៀនសូត្រគឺជារឿងដែលល្អយើងដើរប្រមូលនៅអ្វីដែលយើងអត់ដឹងឧទាហរណ៍ថាដើមចេកយើងអាចយកដៃទៅដាល់វាលេងបានដោយវាអត់ឈឺដៃទេហេតុអីបានយើងហ៊ានដាល់វាលេងដោយសារយើងដឹងថាហ្នឹងវាទន់តែបើអាដើមឈើផ្សេងដែលមានអាសបកវារឹងគឺយើងអត់អាចយកដៃទៅវាយបានទេវាឈឺដៃយើងដូច្នេះនៅពេលដែលយើងដឹងយើងប្រមូលនៅការពិតជាច្រើនប៉ុន្តែនៅតែអត់ដឹងពីរបៀបរស់នៅមិនដែលជាលក្ខណៈបងហើយនឹងប្អូននៅកន្លែងធ្វើការយើងនៅជាមួយគ្នារហូតដល់8ម៉ោងបើសិនជាមានទើសតែបន្តិចយើងពិបាកនៅដូច្នេះព្យាយាមដាច់ខាតដើម្បីធ្វើរឿងនឹងឲ្យបាននៅក្នុងកន្លែងការងារគឺគ្មានទេអ្នកដែលមើលមុខគ្នាអត់បានបងប្អូនត្រូវតែអញ្ចឹងដើម្បីណាដើម្បីខ្លួនឯងកាលណាចិត្តវាទើសទោះបីជាក្រុមហ៊ុននឹងល្អប៉ុណ្ណាគេខំសោចប៉ុណ្ណាក៏យើងសោចអត់ចេញដែរដោយសារតែយើងជួបមុខម្នាក់នឹងមិនបានហេតុអីបានជាយើងគ្រាន់តែប៉ះគ្នារឿងការងារប៉ុន្តែជាប់បន្តបៀមជាប់ឃើញទេយើងអត់ចេះរស់នៅទេសូម្បីតែខ្លួនឯងក៏យើងធ្វើបាបរាល់ថ្ងៃមជុលចាក់បេះដូងខ្លួនឯងជារៀងរាល់ព្រឹកមែនទេបើសិនជាឃើញម្នាក់នឹងឡើងតួនាទីផងរឹតតែបេះដូងយើងនេះចាក់ខ្លួនឯងសម្លាប់ទៀតណាដូច្នេះបងប្អូនត្រូវរៀនរំដោះខ្លួនចេញពីអាម្ដុំតឹងគេអត់មានពេលច្រើនទេបងប្អូនសល់ពេលប្រហែលទៀតបងប្អូនមានអាយុប្រហែលមើលសម័យខ្លួនឯងអាយុ8เนาะឥឡូវខ្លួនឯង23ហើយเนาะ23អញ្ចឹងវានៅក្នុង50ឆ្នាំទៀតដែរមើលទៅហាក់បីដូចជាវែងប៉ុន្តែការងារយ៉ាងច្រើនត្រឹម55 60អស់អញ្ចឹងពេលវេលានៃការធ្វើការនៅត្រឹមជាង20ឆ្នាំទៅ30ឆ្នាំទៀតទេ20ទៅ30ឆ្នាំអញ្ចឹងវាពេលវេលាគឺអត់មានច្រើនមែនគាត់ពេលវេលាអត់មានច្រើនទេបងប្អូនត្រូវតែយល់កន្លែងហ្នឹងហើយពេលវេលានេះគឺដែលខ្ញុំនិយាយពីដើមមកចាយប្រាក់ជាងគេចាយត្រូវប្រយ័ត្នជាងគេចាយត្រូវតែប្រយ័ត្នជាងគេដោយសារអីចាយអស់ចាំស្អែកបានមានទៀតអត់មានចាយអស់ហើយរកមកថែមដូចលុយទេបងប្អូនកុំ underestimate ខ្លួនឯងតាមពិតទៅខ្លួនយើងខ្លាំងណាស់បងប្អូនសម័យមើលបើសិនជាបងប្អូនជាដើមឈើនេះមួយដុះនៅលើថ្មបងប្អូនសម័យថារស់អីកើតបើដុះនៅលើថ្មហ្នឹងដោយសារដើមឈើវាដុះនៅដីប៉ុន្តែដើមនេះមិនបានគិតដូចយើងទេបើគិតដូចតែយើងស្លាប់បាត់ទៅហើយអញ្ចឹងមិនថាបងប្អូននៅក្នុងក្រុមហ៊ុនមានតួនាទីអីថ្ងៃនេះទេបងប្អូននឹងទៅជាមនុស្សអស្ចារ្យមួយបើសិនជាក្នុងខ្លួនបងប្អូនវិញមានអាហ្នឹង
ប៉ុន្តែអត់ដឹងថាយើងមានអានឹងទេចាំអត្តាខ្ញុំស្រឡាញ់តា3នាក់គាត់និយាយពាក្យមកឃ្លាជាភាសាអង់គ្លេសខ្ញុំបកនឹងមិនដឹងខុសដឹងត្រូវទេ An unexamined life is not worth living Unexamined មានន័យថាយើងអត់យកជីវិតរបស់យើងនឹងយើងចង់ប្រហែសពេកឲ្យធ្វើអីក៏ធ្វើអត់ល្អដែរឃើញទេបងប្អូនមកតាំងពីព្រឹកឃើញទេណាប្រហែសរហូតធ្វើល្មមល្មមអានឹងមានន័យថា unexamined អត់ពិនិត្យពិចារទេជីវិតបើរស់នៅតែបែបហ្នឹងតា3នាក់ហ្នឹងគាត់និយាយថារស់គ្មានតម្លៃទេខ្ញុំអត់ដឹងខុសហើយត្រូវទេបងប្អូនប៉ុន្តែនេះវាជាគេហៅថា philosopher ទស្សនវិទូដល់ល្បីលើលោកអញ្ចឹងធ្វើម៉េចដើម្បីឲ្យជីវិតមានតម្លៃបាទអត្តន័យនៃជីវិតមានន័យថាប្រឹងឲ្យអស់ពីលទ្ធភាព